បាទជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំមកមើលបណ្ឌុកថ្មរបស់ខ្ញុំនៅក្នុងបណ្ឌុកថ្មនោះគឺមានថ្មប្លែកៗច្រើនមែនទែនថ្ងៃនេះខ្ញុំមកធ្វើការរើសអឺយកទៅដើម្បីច្នៃទៅកាន់ភ្ញៀវហើយនឹងរើសប្រភេទថ្មណាដែលស្អាតស្អាតយកមកដើម្បីកាត់មើលសាច់បន្ថែមទៀតហើយដោយសារតែថ្មខ្ញុំបានធ្វើការរើសរយៈពេល4ទៅ5ឆ្នាំក្នុងមួយថ្ងៃយើងប្រមូលបានតិចរកបានតិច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 អញ្ចឹងណាហើយបានចេញខ្លះបាននៅខ្លះចេញខ្លះនៅខ្លះបានត្រឹមមួយសហុយធ្វើដំណើរទៅព្រៃទៀតអញ្ចឹងណាអញ្ចឹងផ្សំលេចផ្សំកាត់ផ្សំលេចផ្សំកាត់ទៅក៏គោឡើងដល់កម្រិតហ្នឹងទៅអានឹងបេនឹងអីទៀតហើយនៅកន្លែងផ្សេងទៀតណាមានកន្លែងផ្សេងទៀតហើយដុំខ្ញុំលើកមកមិញគឺលោហៈលោហៈតាំងពីលោហៈហ្នឹងហើយដុំនេះគឺពណ៌រាងឈូកបងប្អូនអរគ្នាហ្នឹងហើយពណ៌រាងឈូកស្អាតនឹងហើយពាក់ព័ន្ធជាមួយនឹងថ្មគឺជាប្រភេទថ្មប្រណិតដែលយើងអាចច្នៃទៅជាអលង្ការច្នៃទៅជាអីបានណានេះដូចគ្រាប់នេះគេហៅថាខ្ញុំដំបូងខ្ញុំមើលខ្ញុំស្មានតែ Green Jasper តាមពិតជាប្រភេទ fossil ឈើដែលមានសាច់ពណ៌លឿងណាលឿងសុតហ្មងណាបងប្អូននេះលឿងសុតបាទប្រភេទ fossil ឈើរើសខ្លួនឯងខ្លួនឯងតែអត់ចំណាំខ្លួនឯងទេបាទព្រោះថ្មច្រើនតែខ្ញុំចំណាំថាខ្ញុំយកមកពីកន្លែងណាសម្បីតែក្របនេះគឺខ្ញុំដឹងថាខ្ញុំយកមកពីណាដែរហ្នឹងហើយអញ្ចឹងទៅមុខទៀតនឹងមានអីប្លែកប្លែកបន្ថែមទៀតនឹងធ្វើការថតបង្ហាញជូនបងប្អូនអរគ្នាទស្សនាអញ្ចឹងទាំងអស់នេះគឺសុទ្ធតែជារបស់ដែលយើងអាចត្រូវប្រើប្រាស់ជាអលង្ការជាវត្ថុអីផ្សេងផ្សេងលម្អឬមួយក៏ជាវត្ថុមង្គលក្នុងគ្រួសារក្នុងផ្ទះក្នុងសបែងដោយសារតែជាប្រភេទថ្មធម្មជាតិទាំងអស់នេះគឺទទួលបានឥទ្ធិពលនៃការផ្ដល់នូវកម្លាំងពិសេសពីធម្មជាតិអញ្ចឹងកម្លាំងពិសេសទាំងអស់នេះគឺនឹងធ្វើសំយោគជាមួយនឹងសរីរាង្គមនុស្សនៃការប្រើប្រាស់គឺទទួលបានប្រសិទ្ធភាពហើយប្រសិទ្ធផលហើយពាក់ព័ន្ធជាមួយរបស់ទាំងអស់នេះក៏មិនមែនយើងទើបតែប្រើបច្ចុប្បន្ននឹងដែរណាប្រើតាំងពីសម័យបុរាណកាលហើយធ្វើទីផ្សារដោយបុព្វបុរសខ្មែររបស់យើងរាប់ពាន់ឆ្នាំមកហើយបាទអញ្ចឹងការច្នៃការប្រឌិតការធ្វើជាអលង្ការអីផ្សេងៗរបស់ពួកគាត់គឺប្លែកប្លែកពិសេសពិសេសហើយក៏មិនមែនតែគាត់ទេបរទេសគេប្រើប្រាស់ដែរតែគាត់ថាក្នុងទម្រង់ផ្សេងគ្នាណាក្នុងទម្រង់ផ្សេងគ្នានិងរចនាបថផ្សេងគ្នាហ្នឹងហើយហើយអញ្ចឹងខ្ញុំបានធ្វើការថតបង្ហាញជូនបងប្អូនអរគ្នាទស្សនាទាំងអស់នេះគឺមាន fossil ឈើមានថ្មកាយ៉ៅកាយ៉ៅអញ្ចឹងគោកាយ៉ៅយើងទៅប្លែកប្លែកណាអញ្ចឹងបងប្អូនអរគ្នាមើលអឺទស្សនាតាមហ្នឹងទៅហើយមានអ្វីដែលជាចំណុចខ្វះខាតចំណុចមិនល្អមិនប្រសើរមិនគប្បីសូមបងប្អូនខន្តីអភ័យទោសផងបាទខន្តីអភ័យទោសផងដោយសារតែនេះគឺជាអ្វីដែលកើតឡើងចេញអំពីការខិតខំប្រឹងប្រែងហើយធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នាដើម្បីឲ្យស្គាល់អំពីគុណតម្លៃថ្មធម្មជាតិខ្មែររបស់យើងដែលជាទូទៅនៅបរទេសគេបានឲ្យតម្លៃនឹងប្រើប្រាស់មករហូតដល់បច្ចុប្បន្នតែខ្មែរយើងបានបាត់សឹងថាបាត់បង់ទៅបាទតែបើទោះបីជាយ៉ាងណាក៏ដោយក៏ខ្ញុំព្យាយាមក្នុងការលើកយកមកបង្ហាញថតបង្ហាញឲ្យបងប្អូនទាំងអស់គ្នាបានស្គាល់អំពីថ្មមានតម្លៃណានៅក្នុងស្រុកខ្មែររបស់យើងក្នុងប្រទេសកម្ពុជារបស់យើងហ្នឹងហើយនៅក្នុងខេត្តព្រះវិហារផងដែរអញ្ចឹងពាក់ព័ន្ធជាមួយនឹងត្បូងថ្មទាំងអស់នេះវាមានប្រភេទថ្មប្រណិតតាមទម្រង់ផ្សេងផ្សេងគ្នាដូចជាត្បូងគឺមានតម្លៃតាមត្បូងថ្មបែបតាំងយើងមានតម្លៃតាមបែបថ្មតាំងហើយថ្មប្រភេទថ្មរចនាបថដែលជាថ្មជំនឿថ្មផ្សេងៗគឺមានតម្លៃតាមហ្នឹងហើយតម្លៃទាំងអស់ហ្នឹងគឺមិនមែនអ្នកណាអ្នកឲ្យតម្លៃទេបងប្អូនទាំងអស់គ្នាអ្នកស្រឡាញ់អ្នកគោរពក៏ដូចជាអ្នកចូលចិត្តហើយអ្វីដែលសំខាន់គឺយើងយកមកប្រើប្រាស់នៅក្នុងហេតុផលអីណាហេតុផលអីដើម្បីប្រយោជន៍អីអញ្ចឹងយើងនឹងឲ្យតម្លៃនឹងមានតម្លៃតាមនោះហើយទីផ្សាររងថ្ងៃក៏មានតម្លៃជារឿយរឿយមកដែរហើយណាមានតម្លៃជារឿយរឿយមកដែរហើយអញ្ចឹងអត្ថបទនៃការធ្វើបទបង្ហាញសំទោសនិយាយខុសហ្នឹងហើយនិយាយពីការធ្វើបទបង្ហាញថ្មរយៈកាលប៉ុណ្នេះអាចនឹងវែងពេកអីសម្រាប់វីដេអូមួយនេះតែយ៉ាងណាក៏ដោយក៏ខ្ញុំព្យាយាមក្នុងការបង្ហាញទៅកាន់បងប្អូនអរគ្នាដើម្បីបានទស្សនាស្វែងយល់ស្គាល់អំពីធនធានរបស់ខ្មែរយើងហើយនឹងផ្ដល់តម្លៃទាំងអស់គ្នាហើយយើងយកទៅធ្វើអលង្ការជារបស់មានប្រយោជន៍ជារបស់មានតម្លៃជាច្រើនឆ្លាក់ជាបដិមាចម្លាក់បន្តោងក៏ដូចជាធ្វើជាឡាំបៀត្បូងជៀនក៏ដូចជាធ្វើជាកម្មពាក់មានបងប្អូនខ្លះយកទៅអមជាមួយនឹងរចនាបថវត្ថុជាមួយនឹងវត្ថុប្រើប្រាស់មួយចំនួនដូចជាជាអាវុធយុទ្ធភ័ណ្ឌគំរូដែលដាក់តាំងនៅក្នុងគេហដ្ឋានរបស់ពួកគាត់ដើម្បីជាសិរីមង្គលដើម្បីជាការគោរពនឹងគុណបុព្វបុរសហ្នឹងបងប្អូនខ្លះគាត់យកទៅឆ្លាក់យកទៅអីចឹងទៅតាមការស្រឡាញ់តាមការចូលចិត្តតាមទម្រង់បែបនៃសាច់ថ្មប្រភេទថ្មខ្លះគឺកម្រសំទោសបាទប្រភេទថ្មខ្លះគឺកម្រខ្លាំងមែនទែនបងប្អូនអរគ្នាខ្លាំងនឹងហើយដូចកម្មដៃនៅលើដៃរបស់ខ្ញុំនេះក៏សាងចេញអំពីពពួកថ្មអាហ្គេតឬមួយក៏ថ្មខ្មែរយើងហៅថ្មកាយ៉ៅណាហៅថ្មកាយ៉ៅ ដែលមានសាច់ទឹកឃ្មុំមានសាច់អីលបាយលាយគ្នាហើយមានពណ៌មានឆ្នូតមានអីចឹងទៅសាច់ខ្លះក៏ឡតសុតអីចឹងទៅណាអញ្ចឹងយើងយកមកប្រើប្រាស់ជាអលង្ការលម្អផ្ដល់នៅសិរីផ្ដល់នៅមង្គលតាមជំនឿរៀងៗខ្លួនហើយក៏ដូចជាការប្រើប្រាស់ដើម្បីភាពស្រស់ស្អាតផងដែរអញ្ចឹងអរគុណច្រើនសម្រាប់ការចូលរួមទស្សនាក្នុងคลิปវីដេអូរបស់ខ្ញុំបាទមានប៉ុណ្នេះហើយសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងទាំងឡាយបើសិនជាធ្វើការបកស្រាយអធិប្បាយលឿនឬមកក៏ខ្វះខាតត្រង់ចំណុចណាសូមមេត្តាខន្តីអភ័យទោសផងហើយជូនពរពុកម៉ែបងប្អូនអរគ្នាទទួលបានលាភបានជ័យសិរីសួស្តីក្នុងឆ្នាំថ្មីទាំងអស់គ្នាអរគុណសម្រាប់ការគ្រប់គ្រងហើយនឹងធ្វើការជួយគ្រប់គ្រងបន្តទៀតដើម្បីឲ្យខ្ញុំបាទមានឱកាសដើម្បីបង្ហាញនៅអ្វីដែលប្លែកប្លែកពិសេសពិសេសក្នុងព្រៃយកមកបង្ហាញបងប្អូនអរគ្នាទស្សនានិងហើយនឹងយើងស្វែងយល់អំពីចំណេះដឹងនិងតម្លៃទាំងអស់គ្នាបាទអរគុណ។